ឈើប្រណិតខុសច្បាប់ត្រូវឈ្មួញដឹកជញ្ជូនពេញខេត្តឧត្តរមានជ័យចំណែកឯមន្ត្រីបានត្រឹមតែយកលុយ ឈើប្រណិតខុសច្បាប់បច្ចុប្បន្ននេះត្រូវគេឃើញធ្វើចរាចរណ៍ដឹកជញ្ជូនយ៉ាងកក្រឹកកក្រេងពីពេញទឹកដីខេត្តឧត្តរមានជ័យយ៉ាងសេរីតែមន្ត្រីពាក់ព័ន្ធបានត្រឹមតែយកលុយពីឈ្មួញដឹកឈើជាថ្នូរទៅនឹងការមិនអើពើទៅវិញ ជាស្ដែងកាលពីព្រឹកមិញនេះពលគឺថ្ងៃទី20 8ខែតុលាឈើប្រណិតមួយរថយន្តជីឌុបត្រូវឈើឈ្មួញត្រូវឈ្មួញដឹកជញ្ជូនតាមផ្លូវក្នុងស្រុកត្រពាំងប្រាសាទឆ្លុះទៅកាន់ខេត្តបន្ទាយមានជ័យដោយគ្មានជួបឧបសគ្គអ្វីឡើយព្រោះតែមានមេការម្នាក់ដែលអ្នកស្រុកស្គាល់ថាយេនឆៃបើរថយន្តពីក្រោយដើរបងលុយទៅឲ្យសមត្ថកិច្ចគ្រប់ជំនាញ ចំពោះករណីនេះលោកទៀងដាវីតនាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តឧត្តរមានជ័យបានមានប្រសាសន៍យ៉ាងខ្លីថាលោកមិនបានដឹងអំពីករណីនេះទេបើតាមប្រជារដ្ឋដែលរស់នៅក្នុងស្រុកត្រពាំងប្រាសាទបានដឹងថាក្នុងស្រុកមួយនេះឈើប្រណិតត្រូវគេទិញដូរយ៉ាងអនាធិបតេយ្យហើយកន្លែងធំដែលគេទទួលទិញឈើនោះគឺស្ថិតនៅក្នុងឃុំព្រះប្រឡាយ ឈើដែលប្រមូលទិញដោយក្រុមឈ្មួញនោះត្រូវបានគេដឹកចេញយកទៅលក់បន្តយ៉ាងហោចណាស់ក្នុងមួយខែពី10 ទៅ20រថយន្តជីឌុបឯណោះ